បន្តិចមេឃដុតឋានសួគ៌ កញ្ញាមុនេះគឺជាស្ថាបនិកឧស្សិតវ៉ៃរបស់យើងណាគឺលោកយាយណា លោកឆៅជប់និយាយលេងទៅណាមនុស្សបែបនេះអាចក្លាយជាស្ថាបនិកក្រុមហ៊ុនរបស់លោកបានយ៉ាងម៉េច ហឹមខ្ញុំនឹងនិយាយលេងទេណាកញ្ញាមុសូមជួយចំពោះលោកយាយបន្តិចទៅណា ការនេះជាផែនការរបស់អ៊ំម៉ាសឺសិតហ្វាយនឹងមកសហការជាមួយអ៊ំម៉ាសឺឡៃបងប្រុសចៅឆាប់អញ្ជើញភ្ញៀវម្នាក់នេះចេញទៅណាហើយមិនអាចទៅ កញ្ញាមុសូមអញ្ជើញបាទ ចាំងរៃយកចាំទៅទៅថ្ងៃណាមួយខ្ញុំឲ្យពួកឯងបងស្រីខូចខាតនេះហើយទៅមើលទៅ លោកយាយតើលោកមានការសង្ស័យអំពីផែនការរបស់លោកឬ មានរឿងមួយចំនួននៅក្នុងផែនការរបស់មួយយរងដែលមើលទៅខ្ញុំដូចជាធ្លាប់ស្គាល់វាណាខ្ញុំសង្ស័យថាវាជាការលួចចម្លងផងណា អូយកញ្ញាមុពិតជាបានធ្វើរឿងបែបនេះមែនណាជាសំណើល្អក៏លោកយាយបានកត់សម្គាល់ឃើញវាភ្លាមៗណា យាយជួគឺពិតជាស្ថាបនិកសិទ្ធិវ៉ៃមែននាងខុសពីជីវិតមុនរបស់នាងការចាប់កំណត់របស់ខ្ញុំមិនបានផ្លាស់ប្ដូរកំណត់របស់នាងទេពេលនោះនាងក៏គួរខ្លាចដែរណាតែខ្ញុំគួរធ្វើអីឥឡូវនេះនេះគ្រួសារខ្ញុំមិនអាចខ្សែធនបានទេហើយបានជាខ្ញុំត្រូវធ្វើជាកូនស្រីរបស់គ្រួសារមកយាយអញ្ចឹងខ្ញុំអាចទៅស្វែងរកលេខចិនតុងដើម្បីឲ្យគេជួយណា កញ្ញាមុមានបញ្ហាអ្វីមែនទេ និយាយត្រង់ណាលោកលីខ្ញុំមានបញ្ហាជាមួយនឹងកម្រងអមសើគ្រប់ណាខ្ញុំទទួលការរងការខាត់បងយ៉ាងធ្ងន់ធ្ងរហើយហ៊ានមកខ្សែធនផងទៀតណា មិននឹកស្មានតែកញ្ញាមុពិតជា គេបន្តប្រាប់ខ្ញុំថាល្អប៉ុណ្ណាប៉ុន្តែពេលនោះគេស្ទាក់ស្ទើរពេលឃើញខ្ញុំតែមានបញ្ហាណាហើយជា Master Zen វិញណាវិបត្តិគ្រួសារខ្ញុំមិនត្រូវបានបញ្ចប់ដោយគ្រាន់តែរដូវដៃរបស់គាត់ណាបងប្រុសលីតើខ្ញុំអាចខ្ចីស្មារបស់បងសិនបានទេខ្ញុំពិតជាហត់ណាស់នេះខ្ញុំមកត្រង់តែជឿបងប៉ុណ្ណោះ នេះកញ្ញាមុកំពុងតែផ្អែកមកលើខ្ញុំហ៎ហើយវាបាត់ជាបដោះខ្ញុំមកញាប់ទាំងនេះអញ្ចឹងអើយតើខ្ញុំមានអារម្មណ៍ស្នេហាជាមួយកញ្ញាមុហ៎ អេសុំតបផងណាខ្ញុំទៅស្ងំអាដាមខ្ញុំជិះទៅមុនហើយណា អូកញ្ញាមុគុំរំអីណាខ្ញុំនឹងចាប់ផ្ដើមធ្វើការភ្លាមៗជាមួយនឹងអ៊ំម៉ាសិនណាដើម្បីជួយគ្រួសាររបស់អ្នកឲ្យឆ្លងកាត់ពេលវេលាដ៏លំបាកនេះណា វាពិតជាងាយស្រួលណាស់ក្នុងការដោះស្រាយជាមួយលីជាតុងណា ម្ចាស់ក្រុមហ៊ុនសុងគ្រប់និងសិទ្ធវាយបានសហការគ្នា សុំស៊ីយងវាដូចជាសុំស៊ីយងបានជួយគ្រួសាររបស់ខ្ញុំក្នុងជីវិតមុនរបស់គាត់ហើយគាត់បាននិយាយឡើងវិញនៅល្បិចចាស់របស់គាត់ហើយវាប្រហែលជាជួគ្រួសារសិន សៀងសៀងអញបាននិយាយថាសោឈីនិងយេស៊ីនឹងម្នាក់ឯងនៅក្នុងសម័យកាលនោះណាតើមានឈុតណាដែលមិនសមរម្យសម្រាប់កុមារទេហ៎ អឺម៉ាក់តើម៉ាក់កំពុងតែគិតពីអ្វីហ្នឹងសាឈីងគឺជាសភាពបរោះណា ចុងអាចចាំមកវិញហើយសោឈីឲ្យយើងខ្ជិលគេរបស់ឯងតិចមើល ការជក់បារីគឺអាក្រក់សម្រាប់សុខភាពរបស់អ្នកខ្ញុំឈប់ជក់បារីហើយហើយខ្ញុំបោះដែកេះចោលបាត់ហើយ ចៅប្រុសរបស់ខ្ញុំបានជួបបរិយជាង10ឆ្នាំមកហើយណាតើនេះមានតែគាត់គួរតែឈប់មែនទេនេះ វាត្រូវតែមានអ្វីម្យ៉ាងវាត្រូវតែមានអ្វីដែលត្រូវធ្វើជំនួយយេស៊ីហើយនេះ បីវ័យខ្ញុំពិតជាចូលចិត្តនាងណាស់ខ្ញុំសង្ឃឹមថានាងអាចធ្វើជាមិត្តស្នេហ៍របស់ខ្ញុំណា យេសិនអឺនេះលោក ខ្ញុំពិតជាចូលចិត្តនាងខ្លាំងណាស់ អន្តមកអឺយើងឲ្យសាល់បង អូពិតមែនណាស់បីវ័យតើនាងទៅយកខ្ញុំមែនទេ តែគ្រួសាររបស់លោកអឺនឹងមានពួកយើងដែរទេខ្ញុំមកពិតជាឲ្យតម្លៃគ្រួសារខ្លាំងណាស់ហើយសង្ឃឹមថាស្នេហារបស់យើងអាចត្រូវបានគ្រួសារទាំងពីរយ៉ាងលឺណា កុំបារម្ភអីណាខ្ញុំមានបងស្រីនិងប្អូនស្រីម្នាក់ហើយខ្ញុំនឹងនាំនាងទៅជួបពួកគេបានឆាប់តាមតែអាចធ្វើទៅបានណា យល់ព្រមខ្ញុំនឹងរងចាំលោកណា បងស្រីអាខ្ញុំត្រឡប់មកវិញហើយ អេតែឯងមិនអីទេថ្ងៃនេះហ៎តែឯងមានស្នេហាមែនអត់ហ្នឹង បាត់ណាបងស្រីរបស់ខ្ញុំយ៉ាងណាបានជួបគ្នាកាលពី3ខែមុននោះហើយឈ្មោះរបស់នាងគឺបៃវ័យណាហើយមានដើមកំណើតនៅយន្តចេញហើយនឹងជាគ្រូបង្រៀនរបាំទៀតណា លោកពូអាតែពេលនេះលោកពូមើលច្បាស់ហើយនៅណា កុំបារម្ភអីណាក្មួយស្រីព្រោះមកពេលនេះច្បាស់ជាមួយឃើញមនុស្សត្រូវហើយណាលើកនេះហោះ នេះអីយូជូនោះចំពោះមុខខ្ញុំណាអឺខ្ញុំគិតថាចក្ខុវិស័យរបស់លោកពូអាមិនគួរឲ្យទុកចិត្តក្នុងទេណា ជូជូនិយាយត្រូវណាឯងទៅស្គាល់គ្នាបានតែពី3ខែប៉ុណ្ណោះហើយឯងមិនទាន់ស្គាល់គ្នាច្បាស់នៅឡើយទេណាឬខ្លះត្រូវតែយកចិត្តទុកដាក់បន្ថែមទៀតណា ហ៊ីហ៊ីកុំបារម្ភអីណាពេលវេគឺជាមនុស្សដ៏ល្អម្នាក់ណាបងនឹងដឹងនៅពេលដែលបងបានជួបនាងណា ហើយបច្ចុប្បន្នលេងឡើងហើយគ្រួសារលីន ថ្មីនេះខ្ញុំមានអារម្មណ៍ថាថប់ថប់មិនទេហើយដល់ទាំងហោមានអារម្មណ៍ថាខ្លីហើយនឹងមានអារម្មណ៍មិនស្រួលខ្លាំងណាស់នេះ យាយតាយាយគេហៅនៅនឹងខ្ញុំយកនំមកឲ្យណា អឺអេសេឆាប់ចូលមកណា ហើយខ្ញុំមកក៏បានធ្វើតែសម្រាប់យាយឲ្យបំពងក៏មានសំណាំផងដែរណា អេសេធ្វើនំពិសេសសម្រាប់យាយណាហើយយាយពិតជាចូលចិត្តវាជាងគេណា លោកយាយអូ ហូធាត់ហើយនឹងអូកូស៊ីនឹងទៅយន្តចេញជាក្រុមហើយខ្ញុំចង់ទៅផងដែរណាយាយសុំយឺតយឺតណា ហើយវាបិណ្ឌជាឯងចង់ទៅយន្តជីងហ៎ ខ្ញុំបានឮថាមានប្រាសាទដ៏មានប្រសិទ្ធភាពមួយនៅយន្តជីងណាហើយខ្ញុំចង់អុជធូបសូមព្រះពុទ្ធិសត្វប្រទានពរឲ្យលោកយាយមានសុខភាពល្អណាមានអារម្មណ៍ដែលខុសពេលនិយាយអំពីយន្តជីងណាត្រូវតែមានអាថ៌កំបាំងសំខាន់ៗនៅទីនោះហើយខ្ញុំទៅម្ដងទៀត ហឺមិនចាំបាច់ទៅយន្តជីងដើម្បីអុជធូបទេណាមានប្រាសាទជាច្រើនដែលមានប្រសិទ្ធភាពនៅទីនេះណា ខ្ញុំចង់មកសនអត់លោកយាយហើយខ្ញុំមិនអាចធ្វើប្រហែលចំពោះរឿងនេះបានទេណា គ្មានអ្វីដែលខ្ញុំអាចធ្វើបានចំពោះឯងណាត្រូវតែចាំថាត្រឡប់មកវិញឲ្យទាន់ពេលណា ខ្ញុំដឹងហើយលោកយាយរាត្រីសួស្តីលោកយាយ រាត្រីសួស្តីណា This love មកជុំមនុស្សពីម្នាក់ឲ្យតាមមើលអាសេហើយត្រូវតែខ្លំមើលជាសម្ងាត់ណា បាទ លិនសេធំហើយហើយចាប់តាមមានកំណត់ផ្ទាល់ខ្លួនណាវាហាក់ដូចជាឈិនថាត្រូវតែរៀបការនៅដើមដំបងដើម្បីធានាដល់ឪពុកនិងកូនរបស់គេណា អាកាសយានស្ថានយន្តចេញនៅថ្ងៃបន្ទាប់ ហើយយ៉ាវាបែរថាយន្តជីងមានភាពរុំរឿងប៉ុន្តែខ្ញុំគិតថាវានៅពីក្រោយទីក្រុងរបស់យើងច្រើនណាស់ណាអូយាយខ្ញុំមកវិញជីងណាមានពេលជួបគ្នាដែរទេយល់ព្រម ប្រាសាទយន្តចេញសន្តាគារកំពូលទេពអប្សរគ្រួសារលិន នៅពេលដែលចៅហ្វាយវ័យក្មេងមកដល់យន្តជីងរឿងដំបូងដែលគាត់បានធ្វើគឺទៅព្រះវិហារហើយបន្ទាប់មកទៀតគាត់បានទៅលេងកំពូលទេពអប្សរ អសេពិតជាទៅយន្តជីងដើម្បីលេងនឹងអធិដ្ឋានសម្រាប់ខ្ញុំណាគាត់មានខ្ញុំជាយីរបស់គាត់នៅក្នុងចិត្តណាមិនចាំបាច់ខ្លំមើលអាសេទីទេណាវិណាក្របើសិនបើគាត់រកឃើញណា ផ្លូវយន្តចេញ នោះដែលយាយឲ្យមកតាមខ្ញុំបានបាត់ហើយគ្មានអ្នកណាម្នាក់តាមឯងទៀតទេណាឯងនាំខ្ញុំទៅលេងទៅខ្ញុំនឹងចាក់ចេញមុនណាបងប្រសាចុះយើងកំដរនេះដើម្បីស្វែងរកវាអីទេពួកឯងទៅសប្បាយទេណាកុំភ្លេចថតរូបឲ្យបានច្រើនបើមិនដូច្នេះទេវាពិបាកសម្លឹងយល់នៅពេលដែលពួកឯងទៅដល់ផ្ទះណាខ្ញុំមិនដឹងថាម្ដាយរបស់ខ្ញុំជានរណាទេប៉ុន្តែឲ្យតែខ្ញុំតស៊ូខ្ញុំច្បាស់ជារកឃើញគាត់មិនខានណា ផ្សារទំនើបរាប់រយម៉ាក់តាទិញផលិតផលថែរក្សាស្បែកណា មិនអីទេណា ស្បែករបស់បងស្រីស្ថិតក្នុងស្ថានភាពល្អណាស់ខ្ញុំសូមណែនាំទឹកដ៏ល្អអត់ខ្លាំងនេះហើយនេះតើតែជាផលិតផលថ្មីថ្មីណាតែអ្នកកំពុងហារបស់នាងហើយណាហាខ្ញុំចង់ផ្ដាំពីនាងណាតែនេះមានលទ្ធភាពចំណាយយកមនុស្សដ៏អស្ចារ្យដូចខ្ញុំដែរទេនេះកញ្ញាបៃនេះជាបុគ្គលិកថ្មីណាខ្ញុំពិតជាសុំទោសដែលធ្វើឲ្យអ្នកមិនសប្បាយចិត្តណាណែមិនឆាប់សុំទោសកញ្ញាបៃខ្ញុំខ្ញុំបានចូលនៅជើងរបស់នាងទេប៉ុន្តែនាងបានវាខ្ញុំភ្លាមៗណា សៀវហ្វាងអាឯងមិនមានអារម្មណ៍ខុសខុសដែលមិនបំរើខ្ញុំបានអត់ទេឯងមិនចង់ធ្វើការនេះទៀតទេកញ្ញាបៃអើឲ្យខ្ញុំសុំទោសផងណានេះជាមុខថ្មីដែលទៅនឹងមកដល់ក្នុងហាងណាវាជាការគិតបន្តិចបន្តួចពីខ្ញុំណាសូមទទួលយកវាណាមកថ្មីវាជាកំណត់តទួយទាំងខ្ញុំនឹងទទួលយកវាហើយចឹងសៀវហ្វាងមែនទេគាត់គ្មានខួរក្នុងការធ្វើអ្វីអ្វីសោះនេះនឹកស្មានថាគាត់ជាមនុស្សថោកទាបចឹងសោះមិនដែលខ្ញុំទេខ្ញុំនឹងហោះហើរទៅលើមេឈើហើយនឹងខ្លាចជាប្រពន្ធអ្នកមានឆាប់ឆាប់នេះបើភ្នែករបស់អញឲ្យបំរើខ្ញុំឲ្យល្អទៅបើអញនៅធ្វើរឿងឈួតឈួតចឹងទៀតណាខ្ញុំនឹងប្រាប់មេរបស់ឯងម្នាក់ឯងចឹងចា ធ្វើបាបយ៉ាងនេះហេអ៊ូថាវាបានជាបុគ្គលិកហាងវាចាំពីហើយណា សូមអភ័យទោសចំពោះភ្ញៀវទាំងឡាយណាសូមស្វាគមន៍ពេលក្រោយណា ហឺកញ្ញាបៃពិតជាមិនមែនជាមនុស្សងាយស្រួលជាមួយទេណា អ្នកម៉ាក់ខ្ញុំនឹងទិញទៅដល់កូនមួយកាណាសូមរងចាំខ្ញុំ មិនអីទេណាឆាប់ទៅទៅអេក៏បោកខ្ញុំទៅណាបាត់ហើយ អ្នកមីងខ្ញុំបានដល់កាបូបបានមួយណាតើអ្នកមីងជ្រុះវាមែនទេ អឺនេះជាកាបូបរបស់ខ្ញុំតាណាសូមអរគុណហើយណាក្មេងម្នាក់នេះមើលទៅដូចធ្លាប់ស្គាល់ណា គឺជាគាត់តើខ្ញុំបានឃើញមីងម្នាក់នេះលើទូរទស្សន៍ណានាងគឺជាម្ដាយរបស់អ្នកដែលបានបន្ទុកច្រើនជាងគេនៅក្នុងការប្រឡងចូលមហាវិទ្យាល័យនៅក្នុងខេត្តជីងជីងណានៅពេលនោះខ្ញុំមានអារម្មណ៍ថានាងបានផ្ដល់ឲ្យខ្ញុំនូវអារម្មណ៍ដែលធ្លាប់ស្គាល់ខ្លាំងណាស់ខ្ញុំមានការខ្ញុំឆ្ងល់ថានាងជាម្ដាយរបស់ខ្ញុំអត់ប៉ុន្តែកូនស្រីរបស់នាងមានអាយុដូចគ្នាជាមួយខ្ញុំដូច្នេះវាជាការពិតមិនមែននោះទេតែមីងអាចប្រាប់ខ្ញុំបានទេថានៅក្នុងរបបនេះមានអ្វីខ្លះ បន្ថែមលើការនឹងលុយខ្ញុំមានរូបកូននឹងខ្ញុំដែរណាបើវាមើលទៅនោះ បាទពិតមែនហើយមិញនៅខ្ញុំនឹងបុគ្គលកបួនអ្នកមីងវិញណា អរគុណហើយណា បានមិនអីទេនេះសិនហើយអ្នកមីង ហើយអ្វីពេលក្មេងនេះញញឹមមើលទៅដូចជាជូជូខ្លាំងម្ល៉េះមិនអីទេកូននេះមើលទៅដូចជាមនុស្សម្នាក់នោះអញ្ចឹងតើវាអាចជាកូនរបស់គាត់មែនទេ អ្នកមកអើយតើអ្នកនៅឯណាទៅ ប៉ុន្មានថ្ងៃក្រោយមកនៅផ្ទះគ្រួសារយាយ វ៉ៃវ៉ៃយើងនៅទីនេះ អេ ជាសិនកែសម្បុរណាមែនទេនេះហើយដូចបានជាគាត់រស់នៅក្នុងសហគមន៍សាមញ្ញបែបនេះវិញណា នេះជាផ្ទះរបស់ខ្ញុំណាអូយអូមិនចាំបាច់ភ័យទេបងស្រីនិងក្មួយស្រីរបស់ខ្ញុំសុទ្ធតែជាមនុស្សដែលងាយចុះសម្រុងជាមួយណា តែតាបងគិតថាខ្ញុំអាចធ្វើបានណា មិនអីទេណាអូនមើលទៅពិតជាស្អាតណាស់ ហេយេសិនមកវិញហើយអេ បងស្រីខ្ញុំនាំវៃវៃមកទីនេះហើយវៃវៃនៅគឺជាបងស្រីរបស់ខ្ញុំណា អឺបងស្រី អេតើនេះមិនជាស្ត្រីដែលតែកំភ្លៀងគេកាលពីម្សិលមិញទេតើវាមិនជារឿងជាដើមទេឬប្រហែលជាខ្ញុំយល់ខុសហើយមកទៅអឺតើនេះគឺជាញ៉ាបៃវៃអឺសួស្តី បងស្រីអឺសូមជួយថែរក្សាខ្ញុំផងណាខ្ញុំមិនសង្ស័យទេថាបងជាបងស្រីរបស់យេសិនណា នាងពិតជាមានរូបរាងស្អាតខ្លាំងណាស់ហើយតើនាងតែងតែប្រើផលិតផលថែរក្សាស្បែក perfect មែនទេ ចាអឺតើវាជាម៉ាកដូចគ្នាខ្ញុំប្រើដែរឬខ្ញុំក៏បានទៅទិញកាលពីព្រឹកមិញនេះដែរណាបើដឹងថាអញ្ចឹងណាខ្ញុំនឹងនាំវាមកទីនេះហើយ នាងនិយាយគឺត្រូវហើយកញ្ញាបៃដែលផ្ទះតែបំរើភ្ញៀវកាលពីម្សិលមិញខ្ញុំមិនជឿថាជាមនុស្សដូចគ្នាទេណាកញ្ញាបៃសូមអង្គុយចុះទៅណា អឺបងស្រីអាចហៅខ្ញុំថាបៃវៃឬក៏សៀវវៃបានណាហឹមតាមធម្មជាតិណាអ្នកមិនអាចនៅលាវមិនអាចទិញផលិតផលថែរក្សាស្បែកសម្រាប់ពួកបានទេដូច្នេះផលិតផលដែលនាងប្រើណាតែតែមកពីលុយរបស់យេស៊ូទាំងអស់ណាវាពិតជាគួរឲ្យស្អប់ខ្ពើមមែនណា អ្នកម៉ាក់លោកពូអឺនៅណាគេមកហ្នឹងហ៎ហីហេតុវាកញ្ញាបៃកាលពីម្សិលមិញនៅផ្ទះខ្ញុំអញ្ចឹង ជូជូអានេះគឺជាមិត្តស្រីរបស់ពូណាវៃវៃណាវៃវៃអានេះគឺជាក្មួយស្រីរបស់ខ្ញុំគឺជូជូណា សួស្តីនេះជាក្មួយស្រីដែលបងស្រីយីអ៊ីបានលើកឡើងដែលឆាឆ្លាតនិងពិបាកដោះស្រាយហ៎ខ្ញុំមិនបានរំពឹងថានឹងមានភាពស្រស់ស្អាតដូចនេះទេប្រសិនបើនៅកន្លែងនេះទៅដាក់នៅក្នុងក្លឹបរាត្រីវាពិតជាត្រូវបានស្វែងរកដល់មនុស្សរាប់ពាន់នាក់ណា វាជាការពិតដែលសង្សាររបស់ពូក៏នៅទីនេះហឹមវាจะមានរឿងល្អមើលមិនខានទេ បែកល្ងាច ជូជូអាញ៉ាំចឹងមុននេះទៅអ្នកម្ដាយរបស់ឯងធ្វើបានឆ្ងាញ់ណាស់ណាលើចឹងមុននៅថ្ងៃនេះហ៎ អរគុណហើយលោកពូ វាជាលើកទីមួយហើយដែលខ្ញុំមកទីនេះហើយយេសិនមិនដឹងពីរបៀបថែទាំខ្ញុំទេ ម៉ាក់ម៉ាក់ហើយឆ្ងាញ់ខ្លាំងណាស់ អឺក្មួយស្រីស៊ីជូអាសូមញ៉ាំបន្ថែមទៀតទៅណាពេលរៀបការហើយខ្ញុំនឹងឲ្យមិនអាចនឹងកូនស្រីនេះជាបាត់តាមតែអាចធ្វើទៅបាន ការមកជាម្ចាស់របស់ខ្ញុំមិនអាចលឺស្ថឹងបានទេណា បងស្រីសូមឲ្យខ្ញុំជួយណា ពូអាអឺអ្នកម៉ាក់និងខ្ញុំបានជួបកញ្ញាបៃដល់ចៃដន្យកាលពីម្សិលមិញណា ហឹមមិនចឹង រឿងនោះគឺ ទោះបីជាមានរឿងអ្វីក៏ពិតជាខុសដែរបើវាអ្នកណាម្នាក់ដែលមិនដឹងពីមូលហេតុនោះយើងមិនអាចគ្រាន់តែសន្និដ្ឋានថានេះជាមនុស្សអាក្រក់នោះទេណា តែហាត់រំពេញមួយឆ្នាំនឹងមានសាច់ដុំជើងដែលលូតលាស់បានល្អណាស់ប៉ុន្តែសាច់ដុំជើងរបស់បៃបៃធ្លាក់ចុះហើយនាងទៅចូលគេងជ្រៅយប់យប់ហើយសូម្បីតែការតុបតែងខ្លួននិងការតុបតែងខ្លួនក៏មិនអាចលាក់បាំងពីរូបរាងនៅហត់របស់នាងបានដែរណាតើគួររបាំច្រើនតើត្រូវចូលគេងយប់យឺតយឺតឬ ហឹមយកវិញសម័យនេះឯងយកយកគេងយឺតយឺតណាស់មែនទេ ខ្ញុំដឹងថាវាពិបាកសម្រាប់ពូក្នុងការជឿវាលឿនពេកដូច្នេះយើងធ្វើបែបនេះទៅអញ្ចឹង ថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់បងស្រីនិងក្មួយស្រីរបស់បងពិតជាល្អណាស់ អូនហាក់ដូចជាមិនមានស្មារតីល្អទេណា អឺមែនហើយខ្ញុំនឹងហាក់បន្តិចហើយអញ្ចឹងខ្ញុំនឹងទៅផ្ទះហើយឆាប់ចូលគេងណា ល្អហើយ ហើយទីផុតទៅហើយបើសិនមកឯងទៅធ្វើការនៅពេលក្រោយឯងនឹងយឺតហើយ ក្លឹបរាត្រី KTV បីវៃមិនបានប្រាប់ខ្ញុំថាទៅផ្ទះសម្រាប់ទេឬហើយវាមិនជានាងខកខ្ញុំ Studio Run សួស្តីតើមានគ្រូរបាំម្នាក់ឈ្មោះបីវៃនៅទីនេះដែរទេ យើងមិនមានគ្រូឈ្មោះបៃបៃនៅទីនេះទេ យល់ព្រមខ្ញុំយល់ហើយបីវៃពិតជាមានបញ្ហា អូខ្ញុំបានប្រមាណព័ត៌មានរបស់បៃបៃໄວហើយហើយឃើញថានាងនិងលីអ៊ីមានសុខភាពដូចគ្នាណាខ្ញុំបានផ្ញើព័ត៌មានជាក់លាក់របស់នាងដល់ពូហើយណា បាយវៃភេទស្រីអាយុ30ឆ្នាំឈ្មោះប៉ាត់ពីសឡានសៀងនាងបានឈប់រៀននៅអាយុ16ឆ្នាំហើយមករៀននៅយន្តជីងការងារដំបូងរបស់នាងគឺនៅក្នុងរោងចក្រអេឡិចត្រូនិកក្រោយមកនាងត្រូវបានគេណែនាំមកយក KTV ហើយក្លាយជាប្រនាង KTV កាលពីពីខែមុនអ្នកទាំងពីរស្រាប់តែផ្លាស់ទីលំនៅនៅជាមួយគ្នាហើយក្លាយជាមិត្តរួមបន្ទប់ខ្ញុំសង្ស័យថាពួកគេខុបខិតគ្នាដើម្បីបញ្ឆាត់ពូណា ខ្ញុំមិនឆ្ងល់ទេបីវៃនឹងខ្ញុំមានផលប្រយោជន៍រួមច្រើនណាស់ ពីថ្ងៃក្រោយមកញ៉េសិនឡើយតែមានរឿងអីហ្នឹងបានជិះមកយកខ្ញុំលឿនម្លេះហ្នឹងហ៎វាមើលទៅច្បាស់ណាស់ពេលនេះតែវាអាចជាសំណើរៀបការអត់ណា យើងបែកគ្នាទៅ ហេតុអ្វីបងស្រីរបស់បងមិនជួយទឹកខ្ញុំមែនទេ ហឺខ្ញុំធ្វើបតលីឡានសៀងខ្ញុំនឹងគ្រប់យ៉ាងហើយ អញមិនក៏ដឹងអញ្ចឹងអឺអត់ទេស្ដាប់ការបកស្រាយរបស់ខ្ញុំសិនណាខ្ញុំមិនមែនចង់កុហកបងទេប៉ុន្តែអឺគុំសម្រាប់ខ្ញុំអីណាខ្ញុំត្រេងបងខ្លាំងណាស់ ធ្វើខ្លួនថៃស្រួលបន្តិចទៅណា អាក៏បានឈ្មោះពីណានេះគ្មានអាអញក្រៅពីលីអ៊ីនេះទេអ៊ីអ៊ីចេញមកអានសៀង អ្វីហ្នឹងនិយាយសិនណាសុំឲ្យគ្នាហើយអីគេក៏ដឹងអ្វីៗទាំងអស់តើទៅជាឯងអ្នកប្រាប់អត់រឿងបាំងនោះណាណែតែខ្ញុំធ្វើយើងទៅអីខ្លះខ្ញុំមិនចាប់ណាស្ដីហើយហើយទៅរបួងជាសិនទៀតណាណែឯងភ្លើខ្លួនឯងសមមិនក៏ហ៊ានវាយខ្ញុំចឹងហ៎ឆ្ងាញ់ចឹងហើយពីមួយថ្ងៃក្រោយមកនៅក្រុមហ៊ុនយេសិនមនុស្សខូចចិត្ត ហេតើលោកជាសិនមានបញ្ហាអ្វីហ្នឹងគាត់បានធ្វើការបន្ថែមម៉ោង7ថ្ងៃហើយណាមានហើយលោកជាថាសញ្ញាខ្ញុំគ្រប់ពេលនៅទីកន្លែងរបស់គាត់ទៅប៉ុន្តែឥឡូវនេះគាត់មិនញ៉ាំទៀតទេនេះអឺមានហើយមានថាមានអ្វីកើតឡើងចំពោះលោកជានៅពេលថ្មីថ្មីនេះទៅ ស្នេហាគឺខ្លាញ់ហើយទាំងអស់វាជាការកុហកទាំងអស់ អេអហ្វជាបរមនេះនៅតែជាមួយជូជូអញ្ចឹងហ៎តើគេមិនចង់កាន់កាប់គ្រួសារជូជូរបស់ខ្ញុំទេជូជូហ៎ លោកពូ លោកយាយសួស្តីអេហេតុអ្វីបានជាពូរបស់ជ័យជូននោះមើលមកខ្ញុំយ៉ាងអរិភាពចឹង នេះគឺជាមនុស្សឆ្កួត ជូជូអាបរសាបកាយជាកោណាឯងទៅជាការពារខ្លួនណា ពូអាលោកសិនជាប្រសង់ហើយអ្វីដែលលោកពូបារម្ភហ្នឹងមិនកើតឡើងទេណា ណែតែព្រះសង្ឃបានអស់ហើយមានសក់ក្បាលហ៎ អឺតាមពិតខ្ញុំអាចស្ដាប់ឮណា ខ្ញុំធានាថាសិនតាឆេងពិតជាមិនមែនមនុស្សបែបនោះទេណា ទោះបីជាយ៉ាងណាក៏ដោយទៅត្រូវប្រុងប្រយ័ត្នតែកុំឲ្យជូធំនេះជោគជ័យណា តើខ្ញុំអាចទទួលបានអ្វីពីយាយជូនណា ពេលយប់នៅគ្រួសារយេ លោកពូខ្ញុំបានមកដល់ទីក្រុងយិនជីងហើយតើយើងមានពេលជួបគ្នាដែរទេអឺពូទ្រេនរុស្ស៊ីថ្ងៃស្អែកនេះណាតើយើងអាចជួបគ្នានៅកន្លែងណាមួយបានដែរទេណាបានយល់ព្រមថ្ងៃបន្ទាប់នៅអូសៀនពូយេណែដូចខាងជួបគ្នាយូរហើយនេះអាសេតើមានព័ត៌មានអំពីម្ដាយរបស់អាយ៉នហ្នឹងហ៎ខ្ញុំនឹងត្រឡប់ទៅទីក្រុងប៉េកាំងវិញក្នុងរយៈពេល2ថ្ងៃទៀតប៉ុន្តែខ្ញុំនៅតែអាសេអញគួរទៅរកវិធីដើម្បីទទួលបានព័ត៌មានខ្លះពីរបស់អញណាប្រសិទ្ធភាពនៃការរកអញ្ចឹងវាមានលទ្ធភាពទាបណាស់ណាយាយរបស់ខ្ញុំគាត់សោកម៉ាក់របស់ខ្ញុំខ្លាំងណាស់ហឺហើយចុះប៉ារបស់អញវិញហ៎ប៉ារបស់អញទៅទៅកាន់តែច្បាស់ពីសន្តិរបស់ម្ដាយរបស់អញណាប៉ារបស់ខ្ញុំបានបាត់បង់ជើងក្នុងគ្រោះថ្នាក់ចរាចរណ៍មួយណាក៏ត្រូវបានគេក្រងទុកឲ្យមានភាពការចងចាំហើយមិនអាចសួរសំណួរបានទេកាលពីខែមីនានិងមេសាឆ្នាំមុនស្ថានភាពរបស់ប៉ាខ្ញុំកាន់តែប្រសើរឡើងប៉ុន្តែបន្ទាប់ពីការធ្វើដំណើរទៅទីក្រុងយន្តជីងសុខភាពរបស់គាត់កាន់តែយ៉ាប់ទៅយ៉ាប់ទៅហើយណាចុះប៉ារបស់ឯងកំពុងតែស្វែងរកម៉ាក់របស់ឯងអត់ហ្នឹងហ៎ខ្ញុំក៏គិតដូច្នេះដែរខ្ញុំមិនដឹងថាមកពីរកមិនឃើញឬដោយសារតែខ្ញុំឃើញម្ដាយរបស់ខ្ញុំរៀបចំគ្រួសារឡើងវិញហើយមិនអាចទ្រាំទ្របានទៅគាត់ឈឺធ្ងន់ណាស់ទោះបីខ្ញុំនៅលីវប៉ុន្តែខ្ញុំមាននឹងគូស្នេហ៍មួយគូនេះលទ្ធភាពទាំងពីរគឺខ្ពស់ណាស់19ឆ្នាំបានកន្លងផុតទៅហើយហើយការរៀបការម្ដងទៀតគឺជារឿងត្រឹមត្រូវដែលត្រូវបានធ្វើណាបើសិនបើនាងនៅតែរងចាំឪពុករបស់ឯងមានន័យថានាងជាស្ត្រីដែលល្អនិងល្អណាពូលើលោកនេះពិតជាមានមនុស្សបែបនេះមែនទេណាមិនរៀបការ19ឆ្នាំមកហឺមិនក៏អត់ណាបងស្រីរបស់ខ្ញុំមិនត្រូវអាចបោកប្រាស់កាលពីក្មេងនោះហើយនេះឥឡូវមិនគិតចង់រៀបការទៀតទេណាវាពិតជាល្អណាស់បើសិនបើបងស្រីរបស់ខ្ញុំមកជួបបរិល្អដូចជាពុករបស់ឯងណាវាជាសំណាងល្អការជឿចាប់បានចាប់ទៅគ្រប់អស់ហើយអាសេឲ្យយើងជាមនុស្សប្រុសត្រូវតែទទួលខុសត្រូវណាហើយមិនត្រូវធ្វើរឿងដូចជាការបោកបងប្រពន្ធនិងកូនរបស់យើងទេណាបាទពូយាយខ្ញុំដឹងហើយអញជាក្មេងល្អហើយខ្ញុំជឿថាម្ដាយរបស់ឯងត្រូវតែជាមនុស្សស្រីដ៏ល្អដែរណាកុំមកបងការស្វែងរកម្ដាយរបស់ឯងហើយកុំការសោកស្ដាយនៅក្នុងជីវិតរបស់ឯងតទៅវិញទៀតណាអញ្ចឹងខ្ញុំនឹងមិនបោះបង់ចោលឡើយខ្ញុំនឹងទន្ទឹងរង់ចាំថ្ងៃដែលខ្ញុំឃើញម៉ាក់របស់ខ្ញុំណា នៅថ្ងៃបន្ទាប់នៅក្នុងក្រុមហ៊ុនសិន លោកសិន សូមបំបត្តិកំហុសនៅថ្ងៃនេះណា គ្មានបញ្ហា និយាយអញ្ចឹងពូរបស់នាងហាក់ដូចជាយល់ច្រឡំលើខ្ញុំនៅពេលថ្មីថ្មីនេះណា កុំបារម្ភអីខ្ញុំបានយល់ប្រាប់គាត់រួចហើយណា មនុស្សប្រសិទ្ធតែខួចជ្រុង អេតែលោកអ៊ំមិនអាចសិក្សានឹងស្រីទេឬមិនតែពេលនេះខ្ញុំឃើញដូចចង់ទឹកខោទឹកភ្លេចមែនទេនេះមិនហើយក្នុងរយៈពេលប្រហែលឆ្នាំមកនេះពេលខ្ញុំនៅក្នុងហ៊ុននេះខ្ញុំនេះលើដំបូងហើយដែលខ្ញុំឃើញភេទទៅគ្នានៅក្បែរលោកវូមិនហើយក្មេងស្រីម្នាក់នេះស្អាតណាស់នឹងត្រូវឥតខ្ចោះនឹងសំមេរបស់ខ្ញុំហ្មងណា នៅទីនេះនិងនៅទីនេះទៀតតើមានវិធីដើម្បីជួយជលវាដែរអត់នេះហ៎ ឲ្យខ្ញុំមកតិចមើលតាមមានអ្វីកើតឡើងនៅទីនេះហ៎ มันមានបញ្ហានៅទីនេះទេភាពងាយរងគ្រោះពិតប្រាកដគឺនៅទីនេះបាទ ប៉ុន្តែនៅห้องតម្រង Intel ការណែនាំអំពីការផ្ទេរពីចម្ងាយនិងលេខកូដបញ្ជាការហៅរងពីចម្ងាយមិនត្រូវបានប្រើទេណាដោយវិធីនេះខ្ញុំគិតថា នេះធ្វើម្ដងទៀតហើយ ណែវាដូចជាមិនមានថាបញ្ហាអ្វីទេណា តើនាងចង់បានទឹកខ្លះទេ អូចា លោកឆិនដុំទឹកកកនិងកូកាកូឡានៅទីនេះបាទ យាយជូណាកូកាកូឡាទឹកកកណា អរគុណហើយ យាយជូហាក់ដូចជាមិនទទួលយកការថាប់ដែលនឹកស្មានដល់នោះទេណានាងនៅតែផ្ដោតលើការងាររបស់នាងទៀតណា ហើយស្កាប់រ៉ាប់ស្កាប់រ៉ាប់អូយស្កាប់រ៉ាប់ស្កាប់រ៉ាប់ យាយជូ ហើយតើគាត់ចង់និយាយអីដល់ហ៎មានការអីមែន ខ្ញុំនឹងទៅបរទេសនៅប្រហែលថ្ងៃខាងមុខណាបើសិនជានាងមិនមានអ្វីទៅធ្វើទេឯមកផ្ទះខ្ញុំបានណាយាយរបស់ខ្ញុំនឹកនាងខ្លាំងណាស់ណា ជាសំណាងល្អវាមិនជាអ្វីដែលបានកាត់ឡើងពេលនេះអូចាមិនអីទេណាំឡើយខ្ញុំក៏ចង់ទៅលេងលោកយាយសិនដែរណា អូត្រូវហើយថ្មីថ្មីនេះគ្រួសាររបស់ខ្ញុំបានជួលចុងភៅធ្វើនំថ្មីម្នាក់ណាដែលពូកែធ្វើបង្អែមមូលណា ហ៎ពិតមែនណាខ្ញុំមិនឆ្លៀតពេលទេបើខ្ញុំមានពេលណា មើលចុងភៅធ្វើនំពិសេសដែលរកឃើញនៅទីក្រុងប៉ារីសនៅតែមានប្រយោជន៍ណាស់ 2-3ម៉ោងក្រោយមកហើយដោះសាររួចហើយ តោះទៅ ហឹមទៅណា សូមអរគុណចំពោះការខិតខំប្រឹងប្រែងរបស់អ្នកនាងណាអនុញ្ញាតឲ្យខ្ញុំអញ្ជើញអ្នកនាងពិសាអាហារណា ហឹមភ្លៀងហ្នឹងហឹម បងមិនតែអញ្ចឹងវាមិនអីទេមែនទេ ចាអរគុណហើយតោះទៅសូមស្វាគមន៍នេះនេះដល់ទាំងនេះទៀតណាបំរើមកទៅនេះជាមុនសិនអឺហើយកំណត់ខ្ទឹមបារាំងនិងខ្ទឹមសក្នុងចាន4ណាចាអ្នកនាង យាយជូពិតជាបានកត់សម្គាល់ឃើញតែខ្ញុំមិនបានញ៉ាំខ្ទឹមសនិងខ្ទឹមបារាំងទេ ចាម្ហូបរបស់ម៉ាម៉ាទាំងអស់ហើយសូមរីករាយណា ហើយយ៉ាតំណងឆ្ងាញ់ណាស់នេះយ៉ាអុយស្គមមុនខ្ចប់សាឡាត់និងក្រែមជូរឆ្ងាញ់ណាស់នេះ អឺតើមានអ្វីខុសនឹងហ៎ អឺពេលខ្លះខ្ញុំញ៉ាំសាច់ឆ្ងាញ់បែបនេះក៏អត់មានអារម្មណ៍អីតិចទេ តើមានភាពខុសគ្នារវាងសាច់និងបន្លែមែនទេ ហើយនេះជាសាច់ចាវាមានក្លិនក្រអូបណាស់ ហឹម ហឹមនេះធ្វើឲ្យខ្ញុំឯកាលោកក៏ចំណអស់ចាន់ណាស់បើរកដូចចាន់ហើយតែមិនញ៉ាំមិនផឹកមិនសប្បាយហ្នឹងហើយរកធ្វើអីយោ ខ្ញុំមិនដឹងថាខ្ញុំមិនមានគម្រោងអ្វីពីមុនមកទេណាប៉ុន្តែឥឡូវនេះវាច្បាស់ហើយ អូតើវាជាអីយោ វាជាការសម្ងាត់ណា ហើយយ៉ាភ្លៀងធ្លាក់កាន់តែខ្លាំងទៅហើយនេះ មានភ្លៀងធ្លាក់ច្រើននៅរដូវក្តៅណា ពេលក៏មានអារម្មណ៍ល្អផងដែរណា គ្រួសារយេ អរគុណហើយណាដែលជួលខ្ញុំមកផ្ទះណា នាងមិនចាំបាច់មានសុជីវធម៌ចំពោះខ្ញុំពេកទេណា ហើយបងពួកឯងពងធ្វើអីហ្នឹងហើយពួកឯងពងកាន់អ្វីហ្នឹងឲ្យពួកឯងហ្នឹងហ៎ ជូជូអាថ្មីថ្មីនេះហាពូបានរៀនໄວនៃដបងពីកណាត់ណាហើយយើងនឹងធ្វើបង្ហាញពីស្ទីលដល់ឯងឃើញណា ហឺខ្ញុំសង្ស័យថាយាយសិនកំពុងឆ្លើយខ្ញុំប៉ុន្តែខ្ញុំគ្មានផុសតាងទេណា លោកសិនតើយល់យ៉ាងណាដែរចំពោះការវិរបស់ខ្ញុំមក ល្អណាស់ ហើយទោះបីជាគាត់សរសើរខ្ញុំក៏ដែរតែការនិយាយទៅរបស់គាត់ហាក់ដូចជាមិនដឹងទេណាហើយវិជាបែណាលោកសិនសូមធ្វើដំណើរទៅវិញដោយស្រួលបួលទៅ ពូ ក្មួយស្រីដ៏អស្ចារ្យមកជាមួយខ្ញុំវិញ នេះសិនហើយ ហើយពូគាត់ថាបន្ទាប់ពីយប់នេះមនុស្សឈ្មោះសិននឹងមិនហ៊ានគិតខុសចំពោះឯងទៀតទេណា ខ្ញុំក៏តែពួកឯងហ្នឹងយកច្រឡំខុសមែនទែនហើយណាហឹមហើយលើពេលនេះទៀតណាពួកឯងប្រហែលជាមិនអាចវាយគាត់បានទេបើសិនបើគាត់ពិតជាវាយពួកឯងមែននោះអឺនិយាយអញ្ចឹងពូស្អែកពួកឯងចង់ធ្វើអីគេ អូពូមានកិច្ចការនៅក្រៅប្រទេស ហេខ្ញុំទទួលបានមកបោរបស់ខ្ញុំមែនណាខ្ញុំនឹងនាំប្រពូទៅពលានយន្តហោះថ្ងៃស្អែកណានៅថ្ងៃបន្ទាប់ អឺក្មួយក្មួយឯងធ្វើបាបអស់ហ្នឹងតែខ្ញុំជិះទៅទីនោះដល់របៀបណាហ្នឹងអូ ក៏មករាំអីខ្ញុំពិតជាមានជំនាញណា អឺវាមិនចំណាយពេល3ថ្ងៃដើម្បីទទួលបានបើកបរតែជំនាញរបស់នាងល្អប៉ុណ្ណាទៅណោះ ពូអាចង់ខ្សែក្បាត់សពិតវាផង អើយអញនិយាយច្រើនពេកអើយអាអើយជូជូហើយសុំមកថយល្បឿនណាកុំបើកលឿនពេក បើលែងមានល្បឿនលឿនទៀតហើយណាកុំរាំអីពេលខ្ញុំបើកបរ អើយជាមួយនឹងសមត្ថភាពរបស់ក្មួយស្រីរបស់ខ្ញុំខ្ញុំគិតថានាងអាចគ្រប់គ្រងម្នាក់ប្រុសឈ្មោះសនុកទោះបីគឺខ្ញុំក៏ដោយណា អាកាសយានស្ថានបន្ទាប់រងចាំ VIP ហឺយាយជូលោកយាយសិន ពេលប្រែថាពូរបស់ខ្ញុំមិនលោកសិនទាំងពីរទៅប្រទេសភីអ្វីមួយដែលចែកដល់នេះប្រទេសភីគ្មានស្ថានភាពហើយមានព័ត៌មានជនបរទេសត្រូវបានចាប់ប្រាន់រាល់ថ្ងៃណាអ្នកទៅយកគេទឹកដាក់លើសុខភាពរបស់អ្នកកំជិញទៅការពេលងឹតណា បាទខ្ញុំដឹងហើយ យីក្មួយស្រីរបស់ខ្ញុំប្រាប់ខ្ញុំឲ្យយកទៅត្រាក់លើសុខភាពរបស់ខ្ញុំតើឯងនៅខាងក្រៅគួរធ្វើអីនេះអីក៏មិនមែនអ្វី មិនអីទេអ្នកគ្រប់គ្នាត្រូវបានបញ្ជូនចេញដោយរលូនបន្ទាប់មកខ្ញុំក៏ទៅតលេងលោកយាយសិនសិន គ្រួសារសែន យាយស៊ីហើយបែបជាឯងមិននិយាយអីចឹងពេលមុនឯងមកហានិយាយមកអង្គុយនេះសិនមកណា លោកយាយអើលោកយាយសិនតាលោកយាយកំពុងតែមើលល្ខោនហៅមួយ The Famous Culture មានអត់ហ្នឹងហ៎ អឺយាយស៊ីតើឯងស្គាល់មកស្រីស្រីនេះមែននេះតើឯងជួយចិត្តវាដែរទេ ចាបន្ទាប់ពីមើលហើយខ្ញុំក៏ចង់ច្រៀងផងដែរណាក្នុងជីវិតចុងក្រោយរបស់ខ្ញុំខ្ញុំបានសិក្សាពីបេតិកភណ្ឌវប្បធម៌អរូបីទាំងនេះដែរណា អេតើចង់ឲ្យផ្ដល់ឲ្យខ្ញុំនៅមួយផ្នែកមួយបានអត់ណា ចាយល់ព្រមពេលនាងធំណាស់នៅក្នុងវេនដ៏ជ្រៅមួយតើនាងអាចដឹងពីអារម្មណ៍ឈឺចាប់របស់មនុស្សស្រីដោយរបៀបណាបងស្រីទី3វាងបានយាមគុកត្រជាក់អស់រយៈពេល18ឆ្នាំមកហើយ វ៉ាវស្អាតទៅអស់ចាស់ណាស់សម្លេងយីស៊ីពិតជាល្អណាស់ខ្ញុំចង់ថតវាទុកដាក់ក្នុងក្រុមគ្រួសារណា ស្រឡាញ់គ្នាជាគ្រួសារ អីមើលដាក់បនេះនេះស្រីកំណាន់ណាជឿនដល់ចៅភាសាស្រីណា អូតែប៉ុន្តែខ្ញុំមានតិចទៅហើយបងស្រីរបស់ខ្ញុំធ្វើបែបនេះហ៎ ហេបងថ្លៃបងស្រីថ្លៃមានទឹកដុំសំឡេងដែលគួរឲ្យសរសើរនេះមែនហើយសូមផ្ញើរោខ្ញុំមកហើយ ទេឯងនឹងបំភ័យនាងណោះ ហើយអនាគតបងស្រីរបស់ខ្ញុំនឹងមានមុខមាត់ដូចឈិនយូអត់ហ្នឹងហ៎ ហ៊ុយចៅផ្សារស្អីស្អាតជាងស្រីម្នាក់រំមិនអស់ហេហេយីស៊ីរបស់ខ្ញុំគឺល្អបំផុតទេណាអេស្អាតជាងគាត់ស្ថិតក្នុងក្រុមដែរបើគាត់ឃើញខ្ញុំតើគាត់នឹងបកគាត់ទៅណាទៅនេះអូយទេអត់ទេទេខ្ញុំត្រូវរំហវាយ៉ាងលឿនដោយប្រើសញ្ញាអារម្មណ៍ណា ការលូតលាស់ព្រះនាង ចៅស្រី គ្រួសារយេ សួស្តី គឺខ្ញុំបានមកដល់ប្រទេសភីហើយណា ហើយបានជាសិនចៅឈិងគាត់ក្រោយពីការហៅទូរស័ព្ទជាខ្ពស់ខ្ញុំទៀតអញ្ចឹងអឺមិនអីទេលោកត្រូវតែយកចិត្តទុកដាក់លើសុខភាពរបស់លោកនៅទីនោះណា យល់ព្រមខ្ញុំយល់ហើយគេយូរយកទៅដាក់ចំពោះខ្ញុំខ្លាំងណាស់ណា មកទៀតហើយហ៎តើគាត់តំណេះខ្លាំងណាស់ទៅហើយហេវាជាលេខរបស់បងប្រុសសងអមតានេះអឺលោកសង្ឃ យីយូយីរបស់ខ្ញុំក៏ជិតស្លាប់ហើយណាតើនាងឯងមកមើលគាត់បានដែរទេ ខ្ញុំទៅឥឡូវនេះ គ្រួសារសង្ឃ យាយគឺកំពុងធ្វើដំណើរមកហើយនាងពិតជាមានជំនាញពេទ្យល្អណាស់អ្នកនឹងមិនអីទេណោះ ខ្ញុំស្គាល់រឿងកាយរបស់ខ្ញុំច្បាស់ណាស់សប្តាហ៍ថ្ងៃនេះខ្ញុំតែងតែសម្បត្តិអំពីជីតាឪពុកនិងម្ដាយរបស់ឯងណាគេថាមកទទួលខ្ញុំនៅថ្ងៃនេះស៊ីយូ12ឆ្នាំហើយឯងមិនទាន់អត់ទោសឯពុកឯងទេ តើការរើសអើងបែបនេះសមនឹងហៅថាពុកឬ បងប្រុសសង្ឃលោកយាយសង្ឃខ្ញុំមកទីនេះហើយណា យីយូ ជូជូឯងមកទីនេះហើយអេ អនុញ្ញាតឲ្យខ្ញុំពេលរបស់ចង់បន្តិចសិនណានេះជីវចរបស់គាត់ខ្សោយខ្លាំងណាស់ហើយគាត់បានឈានដល់ទីបញ្ចប់នៃជីវិតរបស់គាត់ហើយ ស៊ីយូឯងចេញទៅមុនទៅណាខ្ញុំចង់និយាយជាលក្ខណៈឯកជនជាមួយជូជូណា លោកយាយខ្ញុំនឹងទៅហើយខ្ញុំនឹងមិនរំខានអ្នកនិងកញ្ញាយាយទេណា ខ្ញុំបានស៊ើបអង្កេតនិងបានរកឃើញថាយីជូគឺជាក្មេងស្រីតូចកាលពីតូចនោះណានាងគឺជាអរិទ្ធភាពខុសពីស៊ីយូជូជូបន្ទាប់ពីខ្ញុំចាក់ចេញតានាងនឹងមកលេងស៊ីយូនឹងអភិនុលោកយាយទេកុមារនេះរងទុក្ខខ្លាំងពេកហើយហើយគាត់ត្រូវបានគេទុកចោលតាំងពីនៅក្មេងណាស់គាត់ខ្លាចណាស់ក្នុងការនៅមិនឯងណាខ្ញុំមិនអាចបារម្ភពីគាត់បានទេណា យល់ព្រមកុំបារម្ភអីណា ស៊ីយូស៊ីយូ ខ្ញុំនៅទីនេះ ម្ដាយចុងរបស់ឯងបានបាត់ខ្លួនជាច្រើនឆ្នាំមកហើយណាតែឯងឯងសន្យាទេថានឹងបោះបង់ចាប់អតីតកាលទាំងនោះហើយមានជីវិតល្អនៅថ្ងៃអនាគតបានដែរទេសន្យានិយាយមកថាឯងអាចនឹងមានក្តីសុខណាស់ សំទោសខ្ញុំមិនអាចដោះស្រាយជាមួយអ្នកបានទេ និយាយសង្ឃឹមថាឯងនឹងមានជីវិតដ៏រលូននៅថ្ងៃអនាគតហើយចេញពីសម័យអតីតកាលឲ្យបានឆាប់តាមដែលឯងធ្វើទៅបានអេអេតែជាលោកមែនទេតែជាលោកមែនណាស់ទេលោកតាចាស់លោកមកយកខ្ញុំហើយ យាយសង្ឃការធ្វើចលនាបានច្រើនបែបនេះព្រាមៗនោះគឺជាការត្រឡប់មកវិញលោកយាយសង្ឃ គ្រាន់តែជូតវាសិនណា សូមអរគុណហើយ តើនាងគិតថាខ្ញុំព្យាយាមត្រជាក់ពេកមែនទេ ខ្ញុំមិនដឹងថាលោកបានឆ្លងកាត់អ្វីខ្លះទេខ្ញុំមិនមានសមត្ថភាពវិនិច្ឆ័យលោកទេណា រឿងធម្មតាបំផុតដែលខ្ញុំធ្លាប់ឮគឺឪពុកម្ដាយក្នុងលោកនេះខុសខើនិងគ្មានមេត្តាប៉ុន្តែអ្នកណានិយាយពាក្យនេះមកខ្ញុំដោយគ្មានការអះអាងដូចនាងឡើយណា ប្រទេសភីនៅម៉ោង1យប់ អេនោះជាយេសិនណាឈប់ឡាន ឆាប់ដល់លេងគាត់រត់វើយរត់ មន្ទីរពេទ្យនុតឈិនសែន អើយខ្ញុំនៅណាហ្នឹងតើកន្លែងនេះឆ្លាញ់អីហ៎ខ្ញុំគិតថាខ្ញុំទៅតែបានដេញចេញពីការិយាល័យរបស់គាត់ដោយលោកម៉ៃឡូហឹម លោកភ្ញាក់ហើយឬ អេលោកឈិន តើលោកមានអារម្មណ៍យ៉ាងម៉េចដែរនៅពេលនេះ អេតើលោកបានជួយសង្គ្រោះខ្ញុំមែនអត់ហ្នឹង លោកគឺជាមនុស្សចាស់ណាស់គ្រាន់តែហៅឈ្មោះខ្ញុំតាមឈ្មោះរបស់ខ្ញុំទៅណាឈ្មោះរបស់ខ្ញុំឬក៏សៅឈិនណារូបបុណ្យនៅលើក្បាលរបស់លោកមិនជ្រៅខ្លាំងទេប៉ុន្តែលោកមានការប៉ះទង្គិចទាំងបន្តិចបន្តួចណាស់លោកត្រូវតែសម្រាកនៅមន្ទីរពេទ្យរយៈពេល3ថ្ងៃដើម្បីសង្កេតមើលមុនពេលចេញពីមន្ទីរពេទ្យណា អឺអញ្ចឹងសៅឈិនតើលោកមិនបានប្រាប់ជូជូអំពីរឿងនេះទេមែនអត់ហ្នឹង ទេ ហើយមិនអីទេបើខ្ញុំមិនអីដូច្នេះនេះមិនខ្វល់ខ្ញុំពេលនៅក្រៅប្រទេសអរគុណសម្រាប់ការជួយសង្គ្រោះខ្ញុំណា នេះជាអ្វីដែលខ្ញុំគួរធ្វើណា ដើមឡើយខ្ញុំគិតថាមនុស្សឈ្មោះឈិនគឺជាមនុស្សកុហកប៉ុន្តែខ្ញុំនឹកស្មានថាគាត់ជាមនុស្សល្អខ្លាំងណាស់នេះ ច្បាស់ជាឃ្លានហើយតាំងពីយប់ម្លេះហើយអញ្ចឹងញ៉ាំអីជាមុនសិនទៅណា ហើយជាវ័យពេលក្មេងនៃគ្រួសារឆិននេះមិនមែនជាមនុស្សអាក្រក់ទេជាសំណាងល្អគាត់មិនខ្វល់ពីអាកប្បកិរិយាពីមុនរបស់ខ្ញុំណាគាត់ក៏ជាពិចារណាផងដែរណា លោកម្ចាស់ទី5នេះជាអាហារថ្ងៃក្រោយដែលលោកសូមឲ្យខ្ញុំរៀបចំណា ជួយលោកយាយរៀបចំទុកសម្រាប់ហូបអាហារណាលោកយាយលោកវិលមកហើយហើយមិនអាចធ្វើអ្វីៗបាននៅពេលនេះទេណាតើលោកត្រូវការជំនួយដែរទេ អូទេមិនបាច់ទេមិនបាច់ទេមិនអីទេមិនអីទេ ខ្ញុំបានរៀបចំរឿងកិច្ចសន្យារួចហើយណាមាននរណាម្នាក់មកជួបលោកនៅថ្ងៃស្អែកហើយណា អូយមនុស្សស្មានថាលោកម្ចាស់ទី5មិនចង់ញ៉ែស្រីគឺអ្វីគ្រប់យ៉ាងគឺច្បាស់ណាស់តែថាលោកប្រធានគឺជាចិត្តមនុស្សប្រុសណា នៅថ្ងៃបន្ទាប់មន្ទីរពេទ្យប្រទេសភី លោកយាយនេះគឺជាម៉ៃឡោដែលជាប្រធានយូអននិងជំនួយការរបស់គាត់ពួកភាសាអំពីកិច្ចសហការប្រតិបត្តិការជាមួយលោកណាអឺលោកម៉ៃឡោសួស្តីលោកយាយនេះគឺជាកិច្ចសន្យាដែលខ្ញុំបានពេលពេញមួយយប់ណាសូមពិនិត្យមើលបើគ្មានបញ្ហាទេលោកអាចចុះហត្ថលេខាបានណាហ៎លេខាទាំងនេះគឺមានប្រយោជន៍ខ្លាំងណាស់សម្រាប់ក្រុមហ៊ុនរបស់ខ្ញុំណាខ្ញុំបានចំណាយប្រាក់ច្រើនដើម្បីជួបលោកម៉ៃឡោហើយគាត់បានជិះទៅឆ្ងាយណាស់ហើយវាបានជាអាកប្បកិរិយារបស់គាត់ផ្លាស់ប្ដូរយ៉ាងខ្លាំងក្នុងថ្ងៃនេះអញ្ចឹង អឺលោកយាយបើលោកមិនពេញចិត្តនឹងកិច្ចសន្យាមួយណាមួយយើងអាចផ្លាស់ប្ដូរភ្លាមភ្លាមៗណា មិនអីទេខ្ញុំនឹងយកហត្ថលេខាឥឡូវនេះ លោកយាយខ្ញុំសូមជូនពរឲ្យយើងសហការគ្នាប្រកបដោយរីករាយណា បានដោយរីករាយក្នុងការសហការណា លោកយាយខ្ញុំទៅវិញហើយណាអូបាទបាទវាអាចថាលោកម៉ៃឡូត្រូវបានស៊ឺឆិនដោះស្រាយឲ្យខ្ញុំមែនទេនេះអឺតើស៊ឺចាននិងស៊ឺឆិនមានអត្តសញ្ញាណអ្វីទៅអេស៊ឺឆិននេះតើគាត់មិនហៅលោកម្ចាស់ឆិនទេអឺលោកយាយទៅលោកស្គាល់លោកឆិននៅពេលកាំងអត់អូតែណាខ្លះមិនស្គាល់លោកម្ចាស់ឆិននៅក្មេងហើយគាត់បានបង្កើតគ្រួសារឆិនទៅជាគ្រួសារធំជាងគេនៅក្នុងប្រទេសចិនណាអេពិតជាអស្ចារ្យមែនប្រហែលជាលោកសៅឆិននឹងគឺជាលោកម្ចាស់ឆិនទី5ណាលោកម្ចាស់វូចាប់បានរបៀបរំម្នាក់នេះណាដល់ពេលដែលខ្ញុំត្រូវបង្ហាញវាហើយលោកវូមិនដែលមានស្នេហាឬមានទំនាក់ទំនងមិនសមរម្យរវាងបុរសនិងស្ត្រីទេតើលោកប្រកាសទេថាគាត់មិនទាន់រៀបការក៏ខ្សែភ្នែកសូឈិនមានន័យយ៉ាងច្បាស់ណាស់មែនខ្ញុំប្រកាសណាស់លោកវូនៅជំនួសខ្ញុំជិត10ឆ្នាំមកហើយហើយខ្ញុំមិនដែលឃើញគាត់មានទំនាក់ទំនងជិតស្និទ្ធជាមួយស្រីណាម្នាក់ឡើយណាដល់ពីទៅទៀតលោកវូរបួសជាប្រពន្ធពេញមួយឆ្នាំនិងអ្នកជាអ្នកបួសដូច្នេះអាហារថ្ងៃក្រោយរបស់លោកគឺពឹងផ្អែកលើបន្លែតែប៉ុណ្ណោះអឺគាត់មានរបៀបល្អណាស់ខ្ញុំគិតថាគាត់ជាក្មេងដែលលែងច្រើននិងមានប្រវត្តិស្នេហាស្មុគស្មាញណាស់វាហាក់ដូចជាខ្ញុំយល់ខុសហើយគាត់ជាបុរសដែលមានចំណងតិចតួចហើយអាចរកលុយបានក្នុងពេលតែមួយគាត់ពិតជាគ្រួសារល្អមែនណាថាស៊ឺឆិនមានចិត្តល្អចំពោះខ្ញុំវាដោយសារតែព្រោះតែការស្រឡាញ់មិនចេះចប់នោះអីអូខ្ញុំដឹងហើយវាគ្រាន់តែជាសម្រាប់ប្រយោជន៍របស់ជូជូតែប៉ុណ្ណោះណា គឺមិនគេសັບថ្ងៃនេះជាថ្ងៃបុណ្យសរបស់លោកស្រី យាយតែម្នាក់គាត់បានស្លាប់ហើយស្ងួនយំមិនបានមួយជីមតែអ្វីទាំងអស់នេះគាត់ពិតជាម្ចាស់ណាស់មែនហើយប្រពើនៅតែអាចស្រង់ទឹកសក់ទឹកភ្នែកបានគាត់ប្រកាសជាប្រពើសុធិណា ឯងទៅមុនទៅខ្ញុំចង់នៅម្នាក់ឯងមួយភ្លេចសិនមិនអីទៅលោកម្ចាស់ណាយកឆាត់នេះទៅណាទេការធ្លាក់ភ្លៀងបែបនេះគឺគ្មានអ្វីសោះ ណែជូតបុករបស់លោកទៅណា បងប្រាញ៉ាំស្កាក្រមណែ នេះតើនេះជាសម្លេងរបស់នាងកាលពីជាង10ឆ្នាំមុនមែនទេអេយាយជូមិនទាន់ចាក់ចេញទេអេមួយសំទូនោះសម្លេងរបស់យាយជូពិតជាស្អាតទៅដូចជានាងសូមអរគុណហើយ លោកស្លាប់មកទៅហើយតែមនុស្សរស់ក៏បែបនោះដែរណាបងប្រុសសង្ឃសូមជួយរំចែករំលែកទុកផងណា ខ្ញុំមិនសោកសៅទេណា ប៉ុន្តែនៅក្នុងផ្សារព្រៃរបស់បងមិនអាចបងបញ្ឆោតនរណាម្នាក់បានទេណាភ្លាមប្រហែលជាមិនឈប់មួយរយៈទេអញ្ចឹងចង់យ៉ាងចាក់ចេញវិញទៅ ល្អ ខ្ញុំមិនឡើងទៅផ្ទះឥឡូវនេះហើយផ្លូវរអិលណាស់នៅពេលភ្លៀងដូច្នេះលោកគួរតែបើកបរយឺតៗណាកុំភ្លេចស្ករត្នោតហើយនឹងទឹកខ្ញីនៅពេលលោកត្រឡប់ទៅវិញណាអូមិនហើយវាមិនល្អទេដូច្នេះកុំពាក់អាវសើមណា ល្អបើកបរយឺតៗណាបាទលោកសុងពិតជាស្អាតនៅពេលដែលក្មេងស្រីនឹងនិយាយពិតមែនណា គ្រួសារសុងលោកម្ចាស់នៅត្រឡប់មកវិញហើយ លោកម្ចាស់នៅថ្ងៃនេះមានភ្លៀងហើយខ្ញុំបានបញ្ជាគេជំនួយសុភីតើលោកចង់ផឹកវាពេលក្តៅក្តៅដែរទេ ល្អ វ៉ាវជួយវ័យក្មេងពិតជាបានផឹកវាដែលស្អាតមកគាត់មកថ្ងៃនេះគាត់ធ្លាប់មិនចូលចិត្តវាណា ខ្ញុំមានអារម្មណ៍ថារសជាតិនេះពិតជាល្អណាស់ អាកាសយានស្ថាន ចានយន្តហោះហើររបស់ពូគួរតែមកដល់ហើយណាហើយតើទំនាក់ទំនងរវាងពូនិងសិនសោឈីងល្អណាស់មែនទេ វ៉ាយគុំសួរល្អចាស់របស់ពូ ពូរបួសហើយហ្នឹងហ៎ អឺពូមានបញ្ហាតិចតួចនៅក្នុងប្រទេសភីហ្នឹងហើយជាសំណាងល្អផ្សារឈិនបានជួយខ្ញុំហើយឥឡូវនេះមិនអីទេ តែមានអ្វីកើតឡើងហើយពូមិនប្រាប់ខ្ញុំមួយម៉ាត់ទេ អឺនេះមិនមែនមកពីខ្ញុំបារម្ភពីឯងទេខ្ញុំខ្លាចថានាងនឹងវាយនរណាម្នាក់ដល់ស្លាប់ណាស់ សូមអរគុណលោកឆិន វាត្រូវការការខិតខំប្រឹងប្រែងបន្តិចហ្នឹងណាហើយគុំតែងតែហៅខ្ញុំថាលោកណាបើអាចហៅខ្ញុំថាបងទី5ណា យីចេះមកញ៉ាំគ្នាមកអ្នក single ចឹងកើតណា ហឹមហើយអ្វីតោ អឺបងប្រុសទី5ខ្ញុំនឹងជូនបងទៅញ៉ាំអាហារពេលល្ងាចណាអរគុណបងលើកនេះខ្ញុំជម្រាបគុណបងហើយណា ល្អ យីតើគាត់រើសក្មួយស្រីច្បងរបស់ខ្ញុំចំពោះមុខខ្ញុំវិញនេះប៉ុន្តែវាហាក់ដូចជានាងមិនខុសនោះទេណា ពូលោកក្រៅមានរឿងអ្វីកាត់ឡើងពូទៅប្រាប់ខ្ញុំនឹងម៉ាក់ណាបងភ្លាមភ្លាមយល់ដែរទេ ប្រកាសគាត់ណាគាត់ជាគ្មានក្រៅទេតើដល់លេងតើត្រូវកន្លែងហូបផ្សេងឆាន់ឲ្យខ្ញុំទាំងពីរឃ្លានហើយណា ការធ្វើដំណើរទៅប្រទេសភីនេះពិតជាមានតម្លៃ គ្រួសារមកលោកមកត្រឡប់មកផ្ទះវិញហើយ វិបត្តិហិរញ្ញវត្ថុរបស់គ្រួសារមួយត្រូវបានដោះស្រាយដល់លើជន្ទង់ហើយណា អឺពិតមែនណា តែនៅខ្វះពីកូនស្រីមានតម្លៃរបស់យើងប៉ុណ្ណានេះចាប់ពីពេលនេះតទៅគ្រួសារមួយរបស់យើងត្រូវពឹងផ្អែកលើនាងបានច្រើនណាស់ណា តែបងការនិយាយអ្វីនេះខ្ញុំបានបញ្ជាឲ្យអ្នកបម្រើប្រកបសម្បត្តិបាក់សេចំពោះទៅឲ្យយើងរងឯណា ហើយឥឡូវនេះខ្ញុំមានភាពល្បីល្បាញខ្លាំងលើអ៊ីនធឺណិតបច្ចេកវិទ្យាហើយខ្ញុំបានបន្ថែមអ្នករសេប្លុកហៅអេជាមិត្តណានៅសោះតែនេះ Hello YC តែប៉ុណ្ណា ចាអាហ្នឹងគេនិយាយនឹងតកតងនឹងការចូលរួមមិនចូលរួមអីចឹងណាចូលរួមក្នុងនិស្សិតបច្ចេកវិទ្យានៅឆ្នាំហ្នឹងអីចឹងណា ហើយលិខិតអញ្ជើញចូលសិស្សនិស្សិតបច្ចេកវិទ្យាខ្ញុំចង់ទទួលបានលិខិតអញ្ជើញសម្រាប់សិស្សនិស្សិតវិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៅពេលដែលខ្ញុំទៅចូលរួមក្នុងសិស្សនិស្សិតវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាវាមានន័យថាខ្ញុំត្រូវបានទទួលស្គាល់ដោយសហគមន៍បច្ចេកវិទ្យាណានៅថ្ងៃបន្ទាប់ក្រុមហ៊ុនសិនក្រប ហើយបងប្អូនទី5មកទី5បានត្រឡប់មកវិញហើយ តើមានបញ្ហាអ្វី ថ្មីនេះមនុស្សចាស់ទាំងនោះបានស្ងប់ស្ងាត់ណាស់ សត្វកណ្ដូបនៅរដូវសូវឈើជ្រុះគឺគ្មានអ្វីដែលគួរឲ្យខ្លាចនោះទេណា វាជាការល្អដែលបងប្រុសទី5ដឹងពីអ្វីដែលកំពុងកើតឡើងណានិយាយអញ្ចឹងបងប្រុសទី5ខ្ញុំមានរឿងចង់បង្ហាញបងណាមកនេះហេនេះចុះម្នាក់នេះវិញគាត់មានជំនាញល្អមែនអត់នេះ តើនេះជាអ្នកបបោប៉ុណ្ណឹងថ្មីមែនដែរទេ ក្រៅពីសូត្រធម៌និងសូត្រមន្តព្រឹកអំពីបងទី5ក៏មានចំណូលចិត្តប៉ុណ្ណឹងបានផងដែរណាមើលនេះបងម្ដងទៀតទៅ មួយយរង នោះហើយជានាងណាខ្ញុំបានឃើញរូបភាពនេះដែលចែកដានហើយបានឮថាកញ្ញាមូមានជំនាញបោកបោរយ៉ាងល្អណាស់តើបងគិតថាអ្នកបោកបោរប៉ុណ្ណឹងម្នាក់នេះជាអាចជានាងដែរទេនេះ មិនមែនជានាងទេ បងប្រុសទី5ហើយវាបញ្ជាបងមកកាត់យ៉ាងនេះនេះកុំនិយាយថាគាត់តែរើសអើងកញ្ញាមូមែនទេនេះ តើឯងចូលចិត្តមួយយរងខ្លាំងណាស់ឯង អញ្ចឹងអត់ទេទេខ្ញុំចូលចិត្តនាងទេណា ឯងនិយាយពីវារាល់ថ្ងៃតើនេះជាអ្វីដែលឯងមិនពេញចិត្តទេអើយខ្ញុំចង់និយាយថាឯងចូលចិត្តប៉ុន្តែខ្ញុំមិនខ្វល់ថាឯងចូលចិត្តឬអត់ទេប៉ុន្តែខ្ញុំមិនចង់ឮទេណា បងប្រុសទី5មកកញ្ញាមូគាត់ជាប្រកែមែនណាមិនមែននិយាយពីការប៉ុណ្ណឹងទេនាងក៏យកចិត្តទុកដាក់ខ្លាំងដែរណានាងបានទៅកុមារកំព្រាដើម្បីមកកុមារក្នុងមួយសប្តាហ៍ម្ដងណាអូយបងប្រុសទី5ពិតជាល្ងងណាស់មិនដឹងថាខ្លួនឯងលោកស្រីនៅកញ្ញាមូទេហ៎តែក៏ប្រច័នព្រោះតែខ្ញុំតែងតែលើកឡើងពីកញ្ញាមូមែនអត់ គ្រួសារលិន ល្ងាយខ្ញុំត្រឡប់មកវិញហើយ អត់សេតើអីនេះបានសប្បាយទេពេលនៅយន្តជីងហ៎ បាទពិតជារីករាយណាស់ អត់សេឲ្យយាយចាស់ហើយមិនដឹងថាថ្ងៃណាយាយនឹងចាក់ជីងពីអញទេណាយាយមិនចង់ឲ្យឯងនឹងពុករបស់ឯងនៅតែម្នាក់ឯងនៅលោកនេះទេណាលិនហ្វឹងរបស់ឯងបានជាគ្រួសារយើងជាច្រើនឆ្នាំមកនេះនេះគឺជាមនុស្សទំនាក់គាត់ដែលអាចទុកចិត្តបានណានាងពិតជាអាចនាំមកនូវជីវិតនិងភាពកក់ក្ដៅដល់ផ្ទះនេះណា លោកយាយខ្ញុំនៅតែនិយាយថាខ្ញុំទទួលមីងហ្វាំងហ្នឹងជាម្ដាយចុងរបស់ខ្ញុំទេណា អាសេវាមិនងាយស្រួលទេសម្រាប់នាងក្នុងការមើលថែសៀនសៀនក្នុងរយៈពេលជាច្រើនឆ្នាំណាតែឯងមិនចង់បានបងស្រីទេអើយ ខ្ញុំមិនចូលចិត្តបងស្រីទេ យីសុំបានអត់ហ៎បំភ្លេចវាចោលទៅណាក្មួយនេះរឿងនោះនៅស្រួយណាស់វាហាក់ដូចជាត្រូវតែរកវិធីផ្សេងឯណោះ នៅថ្ងៃបន្ទាប់ ជាយូរមកហើយចាប់តាំងពីខ្ញុំបានមកទីនេះផ្ទះរបស់គ្រួសារនេះកាន់តែគួរឲ្យចាប់អារម្មណ៍មែនណាស់ ចាម៉ាក់ បើប្រៀបធៀបនឹងផ្ទះដ៏ធំរបស់គ្រួសារលិនផ្ទះវិឡាទូរបស់គ្រួសារហ្វឹងគឺមិនល្អដូចត្រង់ពីទីណាគ្មានឆ្ងល់ទេដែលជិនហៅឆ្លក់នឹងវិញនឹងកាយផ្កាមួយនេះហ៎អេហើយវាអូនមើលទៅដូចធ្លាប់ស្គាល់តើវាជាណាហ្នឹង អូវាគាត់តែជានៅបម្រើប្រហែលជាម៉ាក់បានឃើញវានៅពេលដែលលោកចុងក្រោយនៅទីនេះណា បងស្រីខ្ញុំមកទីនេះ អឺមីងលីង អូយចាំមកមើលខ្ញុំនៅក្នុងរបស់មកចាំម្លេះចាំអង្គុយចុះមកណាជីណាក៏អង្គុយចុះដែរមកណាតើបងមានអារម្មណ៍ល្អទេមួយរយៈមុននេះខ្ញុំឮថាបងតែឈឺទ្រូងនិងដល់ដង្ហើមខ្លីណាស់ល្អជាងមុនហើយណានេះនៅតែគិតគូរនិងគិតអំពីខ្ញុំជានិច្ចណាស់បងស្រីយើងទាំងអស់គ្នាគឺជាគ្រួសារតែមួយដូចគ្នាខ្ញុំមិននិយាយអំពីគ្រួសារពីរទេណាឈិនហៅបានរងចាំជីនឆងអស់រយៈពេល19ឆ្នាំមកហើយណាវាដល់ពេលដែលផ្ដល់ការបញ្យល់ដល់ជីនហៅហើយណា ម៉ាក់តើម៉ាក់មកនិយាយពីអីហ្នឹងហ៎ ជីនហៅម្ដាយរបស់អញនិយាយត្រូវណាស់វាគឺជាគ្រួសារលិនរបស់យើងដែលបានវិជាពេលអស់ជាច្រើនឆ្នាំមកនេះណាបងស្រីចាស់កុំបារម្ភអីណាខ្ញុំនឹងរៀបចំឲ្យជីនហៅណា ជាមួយនឹងពីរបស់អ្នកនៅទីនេះខ្ញុំនឹងបារម្ភទៀតទេណាខ្ញុំមិនចង់អួតទេដល់រដ្ឋបានជីងហៅយល់ព្រមនោះអ្នកដែលចង់រៀបការជាមួយនាងនឹងអាចតម្រង់ជួរពីទីនេះដល់ទីក្រុងស៊ីណាខ្ញុំដឹងថាចាប់តាំងពីជីងហៅមានភាពសរសើរនិងមានអ្នកចូលចិត្តស្រឡាញ់ច្រើនណាស់ណា មេធ្មប់ចាស់នោះនិយាយធ្មប់មកទីនេះវាធ្វើជាបិសាចផងហឺតើនេះជាអ្នកដែលខ្លួនឯងរងចាំទ្វារផ្ទះរបស់អ្នកឲ្យបង្ខំឲ្យអ្នករៀបការហឺបើចង់ជំនួសម្ដងខ្ញុំមកគ្មានផ្លូវទេ គ្រួសារយេខំចាទៅកាន់សន្និសីទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាអ្នកផ្ញើបណ្ដាញវិទ្យាសាស្ត្រនិងបច្ចេកវិទ្យា សន្និសីទបច្ចេកវិទ្យាចំណាប់អារម្មណ៍មិនច្រើនទេនេះគួរបដិសេធអត់ណា មនុស្សរាប់ពាន់នាក់សរសេរទៅកាន់ YC ដាតដើម្បីចូលរួមសន្និសីទបច្ចេកវិទ្យាគម្រោង OI នេះកន្លង YC មិនជាសមាជិកក្នុងក្រុមទេប៉ុន្តែតើអ្នកអាចផ្ដល់រដ្ឋតាមបានទេនេះកន្លង YO បាននិយាយថានាងមានគម្រោងចូលរួមសន្និសីទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាហើយនឹងកំពុងរងចាំបណ្ដាញវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាផ្នែកលិខិតអញ្ជើញឲ្យនាងនៅកន្លង YC តើហើយនេះគាត់នៅស្ងៀមច្បាស់ណាស់ព្រោះគាត់មានកំហុសពេកមិនអាចនិយាយចេញទេឪពុក YC សូមអញ្ជើញទៅកាន់និស្សិតនិស្សិតបច្ចេកវិទ្យាប៉ាខ្ញុំស្មានថាគាត់ច្បាស់ជាទទួលយកការអញ្ជើញហើយដល់អង្វរខ្ញុំចូលរួមប៉ាបើកូនមិនទៅសិស្សនិស្សិតវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាទេកូនប្រុសនឹងមិនអាចទឹកចិត្តបានហើយរស់នៅទៅបានល្អហើយណាស់ទេណា មនុស្សជាច្រើនបានប្រើនាគឡងជាបុព្វគណនីរបស់ពួកគេណាប៉ុន្តែនេះជាលើកទីមួយហើយដែលខ្ញុំបានឃើញអ្នកមានអក្សរខុសគ្នាតែមួយឈ្មោះគណនីរបស់ខ្ញុំណានាគឡង YO ហ៎ហឺវាបានប្រែក្លាយជាមួយចរងហើយក្នុងករណីនេះខ្ញុំនឹងពេញចិត្តមួយចរងណា ឆ្លើយតបទៅកាន់អ៊ីមែលអញ្ជើញសន្និសីទបច្ចេកវិទ្យា ផ្ដល់ឲ្យខ្ញុំនៅលិខិតអញ្ជើញមួយទៀតខ្ញុំមានមិត្តម្នាក់ដែលចង់ចូលរួមសន្និសីទបច្ចេកវិទ្យាផងដែរណា ហ៎បងតើបងនឹងចូលរួមមែនទេនេះលិខិតអញ្ជើញទៅបានផ្ញើទៅកាន់អ៊ីមែលរបស់បងឲ្យណាសូមពិនិត្យមើលវា ដូចរាល់ហើយវាកាត់ឡើងដូច្នេះថាកុំព្យូទ័របច្ចុប្បន្នរបស់ខ្ញុំមិនអាចគ្រប់គ្រងសម្រាប់ T.C ខ្ញុំពិតជាត្រូវការចំនួនពីជាមួយចរងណា គ្រួសារតែកាន់សន្និសីទសាស្ត្រវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាអ្នកផ្ញើ New Hello YC ខ្ញុំបារម្ភពីកន្លែងដែលខ្ញុំអាចទទួលបានសម្បត្តិចេញ New Hello YC ពិតជាបានបកគលវាមិនឲ្យខ្ញុំដែលបង្ហាញថា New Hello YC បានកត់សម្គាល់ខ្ញុំពីយូរមកហើយចំណែកការសន្និសីទវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាឈូស៊ីមូ ហើយនេះលោកវ៉ាស៊ីនឹងមកចូលរួមក្នុងសន្និសីទបច្ចេកវិទ្យាឆ្នាំនេះហ៎ហ៎ពុតមែនណាខ្ញុំជូននទៅលោកវិទ្យាបណ្ឌិតវិនណេព្រាមព្រាមណាគាត់និយាយត្រូវជាវាយបានកោតសរសើរយូរមកហើយណាហើយតកែមកសុំលិខិតអញ្ជើញបន្ថែមមួយទៀតហើយប្រកល់ទៅឲ្យ New Blue White អូណាតែឯងគិតថាទៅរឿងមនុស្សទាំងពីរជាអ្វីនេះចង់កំពុងនឹងក្មេងឯងពិតជាអស្ចារ្យណាស់ហ៎អូវាអាចរួចចាដោយវិធីនេះក៏អីរបស់តកែ YC និង YO នឹងត្រូវបានរៀបចំឲ្យចិត្តគ្នាណាវ៉ាវពិតជាលុយណាស់ខ្ញុំចង់ក្លាយជា user របស់គាត់ណា ហេស៊ីតេអ្នកស្រាមកដល់គ្រួសារនៅទីក្រុងប៉េកាំង តែហេស៊ីសកម្មភាពរបស់គាត់មើលទៅគួររំភើបណាប៉ុន្តែតាមទស្សនៈរបស់យើងអ្នកប្រណាំងអាជីពវាគ្រាន់តែជាលើកមធ្យមប៉ុណ្ណោះណាហើយចុះបើខ្ញុំឲ្យឡានប្រណាំងឲ្យឯងបើកតើឯងបើកឡានឲ្យគាត់ហ្នឹងដូចតែឯងបាននិយាយយ៉ាងវាជាការពិតដែលសកម្មភាពទាំងនេះវាពិបាកសម្រាប់ខ្ញុំណាស់ក្នុងការធ្វើដោយមិនប្រើប្រណាំងឡានអាជីពនោះលោកហេអាម្នាក់នេះពូកែមិនចង់ណាត់ជួបគាត់អត់ហ្នឹងហ៎អេនេះជាមនុស្សស្រីតើនេះអីគេសាកលេខមើលនេះទោះបីជាវាប្រើក៏ដោយអញអាចមើលឃើញនៃក្រុងឆ្អឹងរបស់មនុស្សអ្នកបើកបននេះនោះជាស្រីស្អាតណាស់មើលទៅហ៎អេវ៉ាដូចជាសូមជញ្ជូដល់ជាអ្នកប្រណាំងស្រីតែម្នាក់គត់នៅក្នុងឧស្សាហកម្មកំសាន្តហ៊ីតមកជួបគូប្រកួតរបស់នាងឯណា តែនេះយើងស្វាគមន៍កញ្ញាសុំឈិនយូដែលជាភ្ញៀវកាត់ខ្សែបងអាកាសយានដ្ឋានប៉េកាំង តែដល់អស្ចារ្យទៅជាបរិសុទ្ធចំណាស់ដែលអត់កំបាំងនឹងវ័យចំណាស់ណា សួស្តីតើនេះជាលោកឈូស៊ីម៉ូមែនទេ វ៉ាវពិតជាស្អាតខ្លាំងណាស់អឺសួស្តីខ្ញុំ តោះទៅ អេចាំតិចទៅខ្ញុំស្គាល់កញ្ញាមែនទេ អើខ្ញុំភ្លេចណែនាំខ្លួនណាស់ខ្ញុំឈ្មោះនេះ Hello YC រីករាយបានស្គាល់លោកណា អេតើនេះជានេះហូលូវ៉ៃស៊ីមែនទេនេះអឺតើការវ៉ៃស៊ីមិនមែនជាមនុស្សចាស់មែនទេនេះអឺតើអ្នកជាជំនួយការរបស់ចៅហ្វាយមែនទេតើចៅហ្វាយនៅខាងក្រោយមែនអត់ហ្នឹង តើលោកអាចជឿបានទេថាខ្ញុំជានេះ Hello YC ដែលខ្លួនឯងហ្នឹងហ៎ អឺចៅហ្វាយធំវាពិតជាអ្នកមែនខ្ញុំបានគិតណែ នេះជា YC ដែលបានស្រមៃ អូយពេលឃើញតកែវ៉ៃស៊ីនឹងរាប់ពិតជាស្អាតណាស់នេះអញ្ចឹងតើទៅចៅហ្វាយពួកយើងនឹងទៅសន្តាគារឥឡូវនេះមែនទេនេះ សន្តាគារ Vodas Astoria វិទ្យាបណ្ឌិតវ៉ានៃកម្ពុជាវិទ្យាសាស្ត្រ អូយមកដល់ហើយពេលដល់អស្ចារ្យនៅទីនេះអេនេះគឺជានោះលូវ៉ៃស៊ីឯតើវាអាចទៅរួចដល់របៀបណានោះង លោកវិជ្ជាបណ្ឌិតបាននេះយ៉ាងបានអំពីសារអំពីផែនការ W តាមអ៊ីនធឺណិតពីមុនមកណាតើលោកតើមានចំណាប់អារម្មណ៍ដែរទេនេះ អូបាទមានខ្លះខ្លះនេះជាកម្រងរបស់ខ្ញុំណាខ្ញុំយកព្រមបកលជូនលោកដោយផ្ទាល់ណា។ អូគុផាន់កានេះពិតជាល្អណាស់នេះពិតជានេះហូឡូវៃស៊ីអូសួស្ដីជវាយឈ្មោះហៅអានណា គ្រាន់តែហៅខ្ញុំថាយាយជូទៅណា អឺមិនជវាយអានេះមិនជាកន្លែងនិយាយគ្នាទេតោះទៅដូរកន្លែងនិយាយផ្សេង ចាំខ្ញុំពេល3នាទីខ្ញុំនឹងចាប់ទៅកាន់នៅដៃជាមួយសិនណាវាចិត្តអស់ពេលហើយ អេជវាយនេះតែតែប្រើទូរស័ព្ទដើម្បីធ្វើការឯង ទូរស័ព្ទដៃរបស់ខ្ញុំត្រូវបានកែប្រែវាអាស្រ័យទៅលើប្រភេទនៃភារកិច្ចណាសម្រាប់កិច្ចការធម្មតាគ្រាន់តែប្រើលើទូរស័ព្ទដៃរបស់ខ្ញុំតែប៉ុណ្ណោះ អេនេះលោកវៃស៊ីទូភារកិច្ចកម្រិត55ទាំងអស់នៅក្នុងកសាភ្លេងរបស់តកែនេះឆាថាធម្មតាឯង ក្នុងពេលតែមួយតែសូមទៅបានប្រនេះចានេះលោកវាយអស់ពិតជាអស្ចារ្យណាស់ហើយក៏ស្អាតទៀតបើខ្ញុំបានតែកណ្ដាលល្អដូចញើតែខ្ញុំជាជំនួយការបែបណានេះតាមមកស៊ីសដល់ស្ថានភាពនេះដល់ទេតើគាត់នាំហួងមកតបណាដែរអឺភ្ញៀវនៃសិទ្ធិនិស្សិតវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាទាំងអស់បានស្នាក់នៅក្នុងសន្តាគារនេះប៉ុន្តែខ្ញុំមិនដឹងថាបន្ទប់ណាទេចាហើយខ្ញុំចង់ឲ្យតកាវាយស៊ីមកឃើញវិភាពទីរបស់ខ្ញុំនៅពេលសិទ្ធិនិស្សិតបច្ចេកវិទ្យាតែវាជាការអាណិតមួយណាអេទីជូតា